Okay, hello everyone. Today we have one more topic that talk about the importance of water. អញ្ចឹងថ្ងៃហ្នឹងយើងបានអត្ថបទថ្មីមួយទៀតណាគឺនិយាយអំពីណា the importance of water និយាយអំពីសារៈសំខាន់ណានៃទឹក Okay, in order to understand the whole writing paragraph, first we have to study word and phrases together. So now let's start word and phrases. Okay, the first word is agricultural agricultural ថ្នាក់ពាក្យជានាមយើងប្រើថាកសិកម្ម agricultural. Second word is crop crop ជាពាក្យនាមផលដំណាំ yes. All living thing ភាវរស់ទាំងអស់អញ្ចឹង living thing យើងប្រើថាភាវរស់ដែលមានជីវិត living thing. Unthinkable ណាចា thinkable unthinkable ជា adjective ណាយើងប្រើថាដែលមិនអាចគិតបានណាចាគិតមិនដល់ ever seen នៅទីនេះវាជា phrase ណាយើងប្រើថាចាប់ទាំងណាចាចាប់ទាំងពីរណាចាប់ទាំងពីមុនមកណាចា ever seen. Large quantities large ធំណា quantity បរិមាណអញ្ចឹងយើងប្រើចូលគ្នាមកជាវាជា clear ជា phrase មួយណាយើងប្រើថាបរិមាណដ៏ច្រើនណា large quantities. Every drop of water every drop of water ណាជាយើងប្រើថាណារាល់ដំណក់ទឹក yes every drop. Drowning ថ្នាក់ពាក្យវាជា intransitive verb ណា drowning យើងប្រើថាណាលង់ទឹកឬក៏លិចទឹកណា drowning វាជា IV ណាវាជា intransitive verb ជាកិរិយាសព្ទដែលមិនត្រូវការកម្មបត្តិណា flow ហ្នឹងណាជាពាក្យនាមណាយើងប្រើថាលំហូរបើសិនជាថ្នាក់ពាក្យជាកិរិយាប្រើថាហូរចាលំហូរ lump ណា lump ហ្នឹងថ្នាក់ពាក្យជានាមយើងប្រើថាកំបោរជាតិកំបោរហ្នឹង lump. Dying of thirst អញ្ចឹងយើងប្រើថា dying ណាគឺស្លាប់ដោយសារណាការស្រេកទឹក thirst ហ្នឹងមកពីថា thirsty ណានិយាយ thirsty ស្រេកទឹកអញ្ចឹង dying of thirst យើងប្រើថាស្លាប់ដោយសារការស្រេកទឹក Okay, now our word and phrases come to the end, so we move back to study the whole paragraph writing that talk about the importance of water. Yeah, សារៈសំខាន់នៃទឹក So let's start to read and translate one by one sentence together. Okay, the first sentence is water kills thousands of people and destroy lots of agricultural crops every year. Water kills thousands of people. Yeah, water kills thousands of people and destroy lots of agricultural crops every year. នេះជារបស់ទី1ណាខ្ញុំប្រាប់ថាណាទឹកណាគឺណាសម្រាប់មនុស្សណាអស់រាប់ពាន់នាក់ហើយវាក៏បានបំផ្លាញនៅដំណាំកសិកម្មជាច្រើនណាផងដែរជារៀងរាល់ឆ្នាំអញ្ចឹងទឹកណាវាបានសម្រាប់មនុស្សរាប់ពាន់នាក់ហើយក៏បានបំផ្លិចបំផ្លាញផលដំណាំណាជាច្រើនផងដែរណាជារាល់ឆ្នាំ But water also give light to all living things in the world ណាប៉ុន្តែណាជាមួយគ្នានោះទឹកណាក៏បានផ្ដល់នៅជីវិតណាជាច្រើនទៅដល់ភាវរស់ទាំងអស់ណានៅក្នុងពិភពលោកឃើញទេអញ្ចឹងទឹកណាមានគុណសម្បត្តិនិងមានគុណវិបត្តិ Okay, without water life is unthinkable ណាប្រសិនបើគ្មានទឹកណាគឺជីវិតមិនអាចគិតបានទេណា We must have water to grow our food feed bird and animal in our house grow forest and produce electricity. We must have water យើងត្រូវតែមានទឹក
nằm mấy nè đam đó làm nám à há nè đo chầm này nè oi nè bạn xa bạn xây hay đừng sạch nè đa dương trình châm được không té của phép grow forest and produce electricity grow forest nè thua oi pressure nè rồi cái chuyện nó về miền ca lụt lò ló produce electricity nè hai nâng hoặc là chia về electricity produce nâng hoặc là electricity nè electricity trong produce electricity pada hoặc về electricity ever since the earth began large quantities of water have been used by living things ever since chấp tăngពីផែនដី ever since the earth began ចាប់តាំងពីភពផែនដីបានចាប់ដល់មក large quantities of water have been used by living things ចំនួននៃទឹកបរិមាណនៃទឹកដ៏ច្រើនត្រូវបានប្រើប្រាស់ដោយភាវរស់ទាំងអស់ឃើញទេ Yeah used by living things yet for every drops of water yet for yet នៅទីនេះយើងអត់ប្រែថានៅឡើយ yet នៅទីនេះថ្នាក់ពាក្យណា Yeah វាជា fan boy yet នៅទីនេះយើងប្រែថាណាដោយសារតែណា Yeah yet for every drops of water ប៉ុន្តែណាចាឬក៏ដោយសារតែគ្រប់ដំណក់ទឹកទាំងអស់គឺត្រូវបាននាំយកណាពីកន្លែងមួយឃើញទេ yet for every drop of water that is taken ណាអញ្ចឹងគ្រប់ដំណក់ទឹកទាំងអស់ណា Yeah ត្រូវបាននាំយកណាពីកន្លែងមួយណាចា and drop is put back somewhere else another drop is put back somewhere else ឃើញទេហើយណាដំណក់ទឹកផ្សេងទៀតណាគឺត្រូវបានណាដាក់មកវិញណានៅកន្លែងណាមួយផ្សេងទៀតអញ្ចឹងណាដំណក់ទឹកទាំងអស់ត្រូវបានគេនាំយកណា from one place ពីកន្លែងមួយហើយដំណក់ទឹកផ្សេងទៀតណាត្រូវបានដាក់ចូលមកវិញនៅកន្លែងណាមួយផ្សេងទៀតណាចា Nature has a very clever way of carrying waters from the cloud to the land and sea and back to the cloud Nature has a very clever way Nature ធម្មជាតិណាធម្មជាតិគឺណាមានភាពវៃឆ្លាតណាក្នុងការនាំយកទឹកពីពពកណាមកកាន់ផែនដីណាហើយនឹងណាពីសមុទ្រត្រឡប់ទៅកាន់ពពកវិញចឹងបានថាទឹកណាត្រូវបានធម្មជាតិនឹងនាំយកពីនេះពីពពកមកកាន់ផែនដីហើយនាំយកពីសមុទ្រណាទៅកាន់ពពកវិញណាគេហៅថាធម្មជាតិណា Well ឃើញទេចា No matter no water has ever been lost ណា No water has ever been lost អញ្ចឹងគេប្រែថាទឹកមិនដែលបាត់បង់ទេ No water has been lost ចេ But nature does not put water ណា and when we need it ប៉ុន្តែធម្មជាតិមិនបានផ្ដល់ទឹកណានៅពេលដែលយើងត្រូវការវាទេអញ្ចឹងណាទឹកវាមានរដូវកាលណាវានៅធ្លាក់មកណាយ៉ាទឹកភ្លៀងប៉ុន្តែអញ្ចឹងវាមិនអាចផ្ដល់តម្រូវការដែលយើងគ្រប់ពេលណាចា While some men are drowning ណា While some men are drowning ក្នុងគណៈពេលខ្លះឃើញទេយ៉ាបុរសមួយចំនួនកំពុងតែលង់ទឹក Other is another pence of world are dying of thirsty អញ្ចឹងអ្នកផ្សេងទៀតណាអ្នកផ្សេងទៀតណាគឺជាផ្ទះមួយណានៃពិភពលោកដែលកំពុងតែស្លាប់ដោយសារការខ្វះទឹកអញ្ចឹងនៅតំបន់ខ្លះណានៅកន្លែងខ្លះគេប្រៀបធៀបថាអញ្ចឹងណាអ្នកខ្លះគឺណាគាត់ណាស្លាប់ដោយសារលង់ទឹកណាស្លាប់ដោយសារលេចទឹកហើយអ្នកខ្លះទៀតណាគឺគាត់
nó slap ដោយសារការខ្វះទឹកអញ្ចឹងតំបន់ហ្នឹងវាផ្សេងៗគ្នាណាវាខុសគ្នា Thus people all over the world are trying to bring water to place where no inner water ដូច្នេះហើយនេះមនុស្សម្នាទាំងអស់នៅលើពិភពលោកហ្នឹងណាគឺព្យាយាមនាំយកទឹកទៅកន្លែងណាដែលខ្វះទឹកណាយើងមិនគ្រប់គ្រាន់ to control it flow in lamp or flood ដើម្បីណាគ្រប់គ្រងណាលំហូរនៃការហូរជាតិកំបោរចូលទៅក្នុងទឹកជំនន់ to make ណា greater use of it to make greater use of it ញ៉េនឹងប្រើប្រាស់វាឲ្យកាន់តែប្រសើរអញ្ចឹងគេថាណា people all over the world trying to bring water to place with enough water to control it flow in lamp or flood to control it flow នោះបានន័យថាដើម្បីគ្រប់គ្រងនៅការលំហូរនៃជាតិកំបោរការលំហូរជាតិកំបោរនៃទឹកជំនន់ហើយនឹងប្រើប្រាស់វាឲ្យកាន់តែប្រសើរឡើងអូខេ Okay now our paragraph writing come to the end so I would like to thank you for all beloved subscribers who always try to watching my teaching video teaching from the beginning until the end so we will see each other next video so the next video I will have another topic to teach all of you about writing skill so now goodbye see you next video